នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិរបស់វិទ្យុបារាំងអន្តរជាតិនាល្ងាចថ្ងៃសៅរ៍ទី9កុម្ភៈនេះយើងសូមធ្វើការតាមដានបន្តពីស្ថានភាពនយោបាយនៅប្រទេសថៃក្រោយមានការប្រកាសបេក្ខភាពប្រជែងយកតំណែងជានាយករដ្ឋមន្ត្រីរបស់ព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តដែលជាព្រះរៀមរបស់ព្រះមហាក្សត្រថៃបច្ចុប្បន្នជំរាបសួរពិសីបាទជំរាបសួរពិសីពិសីបេក្ខភាពឈរឈ្មោះរបស់ព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តមិនបាននៅគង់វង្សបានពេញមួយថ្ងៃផងទេឥឡូវម្ចាស់ក្សត្រីអង្គនេះបានសម្រេចដកបេក្ខភាពឈប់ឈរឈ្មោះទៅវិញហើយមានរឿងអ្វីទៅនៅពីក្រោយការដាក់និងដកបេក្ខភាពវិញភ្លាមៗដូចនេះពិសីបាទជាការពិតណាស់ពិសីដំណឹងស្ដីពីនយោបាយថៃនៅពេលនេះគឺมันខុសពីឆាកល្ខោននោះទេយើងនៅចាំបានការពីព្រឹកថ្ងៃសុក្រម្សិលមិញប្រជាជនថៃក៏ដូចជាបណ្ដាញព័ត៌មានទូទាំងពិភពលោកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងជាមួយនឹងការប្រកាសបេក្ខភាពរបស់ព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តដើម្បីឈរឈ្មោះធ្វើជានាយករដ្ឋមន្ត្រីតំណាងឲ្យគណបកថៃរក្សាជាតិដំណឹងនេះมันខុសពីខ្យល់ព្យុះបោកបក់មកលើនយោបាយថៃនោះទេมันបានមួយថ្ងៃផងស្រាប់តែដំណឹងមួយទៀតបានធ្លាក់ចេញមកធ្វើឲ្យគ្រប់គ្នាស្លាំងកាំងម្ដងទៀតនោះគឺការសម្រាប់លុបចោលបេក្ខភាពវិញរបស់ព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តនៅល្ងាចថ្ងៃសុក្រព្រះបរមរាជវាំងថៃបានចេញព្រះរាជសារមួយដែលបានសរសេរថាព្រះមហាក្សត្រិយានីព្រះអង្គម្ចាស់រាជទយាទព្រមទាំងសមាជិកគ្រួសារព្រះញាតិវង្សទាំងអស់គឺត្រូវស្ថិតនៅខ្ពស់លើសពីឆាកនយោបាយហើយមិនអាចចូលទៅកាន់កាប់មុខងារនយោបាយណាមួយបានទេបើហ៊ានធ្វើដូច្នេះគឺវាផ្ទុយពីរដ្ឋធម្មនុញ្ញសារដដែលបន្តថាការចូលធ្វើនយោបាយរបស់គ្រួសារព្រះញាតិវង្សគឺវានឹងប្រឆាំងពីទំនៀមទម្លាប់ប្រពៃណីនៃស្ថាប័នព្រះបរមរាជវាំងព្រះរាជសារនេះត្រូវបានគេយកទៅប្រកាសផ្សាយយ៉ាងព្រោងព្រាតនៅតាមបណ្ដាញព័ត៌មានរបស់ថៃហើយនៅព្រឹកថ្ងៃសៅរ៍នេះគណៈបកថៃរក្សាជាតិដែលជាគណៈបកបានលើកព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តឲ្យឈរឈ្មោះនោះគឺបានសម្រេចចិត្តដកបេក្ខភាពនេះវិញហើយក្នុងលិខិតប្រកាសរបស់ខ្លួនគណៈបកនេះបានសរសេរថាគណៈបកថៃរក្សាជាតិត្រូវស្ថិតនៅក្រោមបង្គាប់នៃព្រះរាជបញ្ជាចំណែកព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តវិញហាក់នៅមិនទាន់អស់ចិត្តទេពិសីដែលបានសរសេរនៅលើទំព័រ Twitter ថាខ្ញុំសូមប្រកាសសារជាថ្មីដោយសេចក្តីទៀងត្រង់អស់ពីចិត្តខ្ញុំថាខ្ញុំចង់ឲ្យប្រទេសថៃបោះជំហានទៅមុខហើយត្រូវគេទទួលស្គាល់និងគោរពពីសំណាក់សហគមន៍អន្តរជាតិក្នុងសម្ដីនេះពិសីយើងអាចកាត់យល់បានថាព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តចង់សម្ដៅថាមូលហេតុដែលព្រះអង្គម្ចាស់ក្សត្រីចង់ចូលរួមធ្វើនយោបាយគឺដោយសារព្រះអង្គមិនចង់ឃើញរបបយោធាបន្តដឹកនាំប្រទេសតទៅទៀតព្រោះវាជារបបដែលកើតចេញពីការធ្វើរដ្ឋប្រហារយោធាម្ដងហើយម្ដងទៀតហើយដែលសហគមន៍អន្តរជាតិនឹងមិនទទួលស្គាល់ទេតើបេក្ខភាពឈរឈ្មោះរបស់ព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តនេះមានភាពចម្រុងចម្រាស់កម្រិតណាទៅបានជាស្ថាប័នព្រះមហាក្សត្រថៃមិនព្រមទទួលយកដូចនេះអពិសីបាទពិសីភាពចម្រងចម្រាស់នេះគឺវាធំធេងណាស់ព្រោះថាវានឹងធ្វើឲ្យក្រឡាប់ចាក់ក្នុងប្រវត្តិនយោបាយថៃតែម្ដងលោកស្រីភួងថងប៉ាវ៉ាកាផានសាស្ត្រាចារ្យនៅសាកលវិទ្យាល័យជូឡាលង្កនបានលើកឡើងថាបេក្ខភាពឈរឈ្មោះជានាយករដ្ឋមន្ត្រីរបស់ព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តគឺបានដើរហួសបន្ទាត់ក្រហមហើយវានឹងធ្វើឲ្យស្ថាប័នព្រះបរមរាជវាំងថៃជួបនឹងគ្រោះថ្នាក់សាស្ត្រាចារ្យរូបនេះដឹងច្បាស់ថាគ្មានថ្ងៃទេដែលព្រះអង្គម្ចាស់ក្សត្រីឧបុន្រ័តអាចឈរឈ្មោះឲ្យក្លាយជានាយករដ្ឋមន្ត្រីហើយនោះសួរថាតើអ្វីទៅជាគ្រោះថ្នាក់សម្រាប់ព្រះបរមរាជវាំង
គឺអភិក្រិតភាពគ្រប់គ្នាដឹងយ៉ាងច្បាស់ថាគណៈបកថៃរក្សាឆាតជាគណៈបកដែលគេបង្កើតឡើងដើម្បីជួយប្រមូលសម្លេងឆ្នោតយកទៅជួយគណៈបកភឿថៃរបស់បកពួកលោកថាក់ស៊ីនជានេះទៅទៀតគ្រប់គ្នាដឹងយ៉ាងច្បាស់ថាព្រះអង្គម្ចាស់ក្សត្រីឧវុនរដ្ឋមានទំនាក់ទំនងល្អរាប់អានគ្នាជាមួយនឹងលោកថាក់ស៊ីននិងលោកស្រីយីងឡាក់កំរណាដូច្នេះសម្រាប់ក្រមយោធាក៏ដូចជាក្រមរាជានិយមគឺគេគិតថាព្រះអង្គម្ចាស់ក្សត្រីឧវុនរដ្ឋនេះក្រំតែជាកូនអុកដែលក្រមលោកថាក់ស៊ីនយកមកប្រើដើម្បីឈានចូលទៅកាន់អំណាចវិញតែប៉ុណ្ណោះយ៉ាងណាមិញក្រមរាជានិយមជ្រុលបានទាំងអំពីវិនិយមឲ្យព្រះអង្គម្ចាស់ក្សត្រីឧវុនរដ្ឋនេះត្រូវតែធ្វើការសុំទោសជាសាធារណៈចំពោះការយកខ្លួនទៅប្រឡាក់ប្រឡូសជាមួយនឹងពួកក្រហមដែលជាពួកប្រឆាំងនឹងព្រះរាជបល្ល័ង្កតែយ៉ាងណាក៏ដោយពិសីទោះយើងដឹងថាព្រះអង្គម្ចាស់ក្សត្រីឧបុនរដ្ឋនេះកន្លងមកបានធ្វើអ្វីស្រេចតែព្រះទ័យផ្ទុយពីច្បាប់វិន័យនៃព្រះបរមរាជវាំងមែនក៏ប៉ុន្តែបញ្ហាដាក់បេក្ខភាពឈរឈ្មោះជានាយករដ្ឋមន្ត្រីនេះមិនមែនជារឿងលេងសើចទេតើព្រះមហាក្សត្រថៃពិតជាមិនបានដឹងមុនពិតមែនឬក៏យ៉ាងណាទៅពិសីបាទពិសីមិនខុសទេមានការលើកឡើងច្រើនណាស់ថាវាជារឿងមិនអាចទៅរួចទេដែលព្រះចៅវិចារាលង្កនមិនបានដឹងមុនថាព្រះរាមរបស់ព្រះអង្គចង់ចូលធ្វើនយោបាយឈោះឈ្មោះជានាយករដ្ឋមន្ត្រីតំណាងឲ្យគណៈបក្សស្និទ្ធនឹងលោកថាក់ស៊ីនទៅទៀតផលវិបាកទៅលើទស្សនវិជ្ជានយោបាយថៃដែលការចេញពីបេក្ខភាពនេះគឺវាធ្ងន់ធ្ងរណាស់មិនមែនចេះតែនឹកឃើញធ្វើនោះទេមួយវិញទៀតគណៈបក្សថៃរក្សាសាស្ត្រក៏មិនមែនគ្មានការពិចារណាវែងឆ្ងាយធ្វើរឿងបែបនេះដែរឆាកល្ខោននេះអាចជួយធ្វើឲ្យគណៈបកនេះលិចមុខល្បីបានមួយកម្រិតធំខណៈថ្ងៃបោះឆ្នោតខិតជិតមកដល់កន្លងមកគេដឹងថាព្រះអង្គម្ចាស់ក្សត្រីឧបុនរដ្ឋនេះមានភាពស្និទ្ធស្នាលនឹងព្រះចៅវិចិត្រាលង្កនខ្លាំងអ្នកទាំងពីរនេះបើគិតទៅមានអត្តចរិតនឹងការនិយមចូលចិត្តនឹងប្រហាក់ប្រហែលគ្នាដែរដូច្នេះវាអាចដែរដែលថាព្រះចៅវិចិត្រាលង្កននិងព្រះរាមរបស់ព្រះអង្គបាននិយាយគ្នាទុកមុនរួចទៅហើយមានអ្នកវិភាគខ្លះហ៊ានទាំងសន្និដ្ឋានទៀតថាព្រះចៅវិចិត្រាលង្កនខ្លួនឯងផ្ទាល់តែម្ដងដែលអាចជាអ្នករៀបចំឆាកល្ខោននេះឡើងដោយឲ្យព្រះរាមរបស់ព្រះអង្គជាអ្នកសម្ដែងអ្នកវិភាគលើកឡើងថាតាំងតែពីបានក្រុងរាជមកព្រះចៅវិចិត្រាលង្កនបានព្យាយាមធ្វើកំណែទម្រង់ច្រើននៅក្នុងស្ថាប័នព្រះបរមរាជវាំងប្រឆាំងនឹងការជំទាស់របស់ពួកយោធានិងក្រុមអាមាត្យក្រក្រដែលល្បីថាមានអំណាចមានឥទ្ធិពលនឹងពុករលួយខ្លាំងពួកអាមាត្យក្រក្រទាំងនោះហើយដែលជាអ្នកស្និទ្ធនឹងក្រុមយោធារបស់លោកប្រយុទ្ធចន្ទូចាហើយដែលស្អប់ក្រុមលោកថាក់ស៊ីនដល់ឆ្អឹងដូច្នេះឆាកល្ខោននេះពេលនេះគឺអាចក្នុងន័យដែលព្រះចៅវិចិត្រាលង្កនចង់ប្រាប់ទៅក្រុមយោធានិងបពួកថាអ្នកដែលមានអំណាចពិតប្រាកដគឺព្រះមហាក្សត្រឯនេះទេបើគុំតែព្រះមហាក្សត្រចេញមុខជំទាស់តាន់គុំអីព្រះអង្គម្ចាស់ក្សត្រីឧបុនរដ្ឋអាចបន្តឈរឈ្មោះហើយថាមន្ត្រីក៏អាចឈ្នះឆ្នោតនាំក្រុមលោកថាក់ស៊ីនឲ្យមកកាន់អំណាចវិញក៏ថាបានដែរតែយ៉ាងណាក៏ដោយពិសីទាំងនេះវាគ្រាន់តែជាការវិភាគការពិតយ៉ាងណាយើងមិនអាចដឹងទាំងអស់ទេព្រោះថាបរិបទនយោបាយថៃរួមទាំងស្ថាប័នព្រះមហាក្សត្រគឺមានភាពស្រពិចស្រពិលខ្លាំងណាស់អ្វីៗក៏គេលាក់ចិត្តហើយពុំមាននរណាអាចនិយាយឬក៏ចោទជីកសួរនាំមកវិញបានទេអ្វីដែលដឹងច្បាស់សម្រាប់ពេលនេះពិសីគឺថាពុំទាន់មាននរណាម្នាក់ដែលទំនងអាចមកប្រជែងជាមួយលោកប្រយុទ្ធចន្ទូចាបានទេនៅក្នុងការបោះឆ្នោតថ្ងៃទី24មិនិនាខាងមុខនេះអរគុណមកពិសីសម្រាប់បទអន្តរាគមន៍នារីត្រីនេះ